ដោយសារមានសំណូមពរពីបងប្អូនជាច្រើនសូមឲ្យខ្ញុំធ្វើការបកស្រាយរវាងគ្រីស្ទៀនកាតូលិកហើយនិងគ្រីស្ទៀនប្រូតេស្តង់ឬក៏គ្រីស្ទៀនដំណឹងល្អហើយខ្ញុំនឹងចែកចាយអំពីការ3នៅត្រង់នេះទី1គឺអំពីប្រវត្តិរបស់ផងគ្រីស្ទៀនកាតូលិកហើយទី2ខ្ញុំនឹងចែកចាយអំពីភាពដូចគ្នារវាងគ្រីស្ទៀនកាតូលិកហើយនិងគ្រីស្ទៀនប្រូតេស្តង់ហើយទី3ខ្ញុំនឹងចែកចាយអំពីភាពខុសគ្នារវាងគ្រីស្ទៀនកាតូលិកហើយនិងគ្រីស្ទៀនប្រូតេស្តង់ពាក្យថាកាតូលិកមានន័យថាសកលទាំងមូលយូរណាស់មកហើយដែលគ្រីស្ទៀនទាំងអស់រួមគ្នាទៅជារ៉ូម៉ាំងកាតូលិកតែមានម្នាក់នៅក្នុងសតវត្សទី16ឈ្មោះថា Martin Luther គាត់បានមើលឃើញថាសេចក្តីបង្រៀនរបស់ផងពួកជំនុំរ៉ូម៉ាំងកាតូលិកមិនស្របតាមព្រះគម្ពីរហើយមិនដូចគ្នាទៅនឹងព្រះគម្ពីរហើយគេក៏សម្រេចក្នុងការដែលបែងចែកជាពីរក្រុមគឺពួកជំនុំរ៉ូម៉ាំងកាតូលិកហើយពួកជំនុំប្រូតេស្តង់ទាំងពីរពួកជំនុំរ៉ូម៉ាំងកាតូលិកហើយនិងពួកជំនុំប្រូតេស្តង់គេជឿថាមានព្រះតែមួយហើយជឿថាព្រះយេស៊ូវគ្រីស្ទជាប្រជាបុត្រាតែមួយគត់របស់ផងព្រះហើយទាំងពីរគេជឿទៅលើភាពជាព្រះរបស់ព្រះត្រៃឯកទាំងពួកជំនុំរ៉ូម៉ាំងកាតូលិកហើយទាំងគ្រឹះបរិស័ទដំណឹងល្អគេជឿថានឹងមានការដាក់ទោសដ៏អស់កលជានិច្ចទៅឋាននរកនិងជីវិតអស់កលជានិច្ចនៅឯនគរឋានសួគ៌ហើយចុងក្រោយយើងនឹងចំណាយពេលជាមួយនឹងគ្នាមើលអំពីភាពខុសគ្នារវាងពួកជំនុំរ៉ូម៉ាំងកាតូលិកហើយនិងគ្រីស្ទៀនដំណឹងល្អខ្ញុំនឹងចែកចាយអំពី7យ៉ាងដែលទាំងពីរក្រុមនេះមានការខុសគ្នាសេចក្តីធំទី1អំពីទស្សនៈដែលបុគ្គលម្នាក់អាចចូលទៅឯនគរឋានសួគ៌ហើយដែលយើងមិនយល់ព្រមគឺសេចក្តីសង្គ្រោះគ្រឹះបរិស័ទដំណឹងល្អជឿថាជំនឿតែមួយគត់ទៅលើអង្គព្រះយេស៊ូវគ្រីស្ទមិនរួមទាំងទង្វើហើយនឹងការប្រព្រឹត្តអ្វីទាំងអស់គ្រប់គ្រាន់សម្រាប់ឲ្យបុគ្គលម្នាក់អាចនឹងចូលទៅឯនគរឋានសួគ៌ត្បិតនៅក្នុងព្រះគម្ពីររ៉ូមចំពុក4ខ1បាននិយាយថាមនុស្សដែលព្រះទ្រង់រាប់ជាសុចរិតក្រៅអំពីការប្រព្រឹត្តនេះមានន័យថាគ្រឹះបរិស័ទយើងធ្វើល្អគឺចេញអំពីសេចក្តីសង្គ្រោះដែលយើងបានទទួលអំពីព្រះយេស៊ូវគ្រីស្ទមានន័យថាយើងបានរបស់ល្អយើងគួរតែធ្វើល្អនៅក្នុងជីវិតប្រផងយើងដែលមានរបស់ដែលល្អនោះតែវាមិនមែនជាសេចក្តីតម្រូវដើម្បីឲ្យយើងបានទទួលសេចក្តីសង្គ្រោះនោះទេជំនឿរបស់ផងកាតូលិកគេជឿថាសេចក្តីសង្គ្រោះអ្នកត្រូវតែជឿលើព្រះយេស៊ូវគ្រីស្ទតែអ្នកត្រូវតែធ្វើតាមបុណ្យទាំង7របស់ផងគេដែលគេហៅថា Seven Sacrament ដូចជាបុណ្យជ្រមុជទឹកបុណ្យអំណរអរព្រះគុណបុណ្យធានាអះអាងពីការរួចអំពើបាបអីជាដើមប្រសិនបើអស់លោកបងប្អូនធ្វើការល្អទាំងអស់នោះហើយរួមទាំងជឿដល់ព្រះយេស៊ូវគ្រីស្ទទៀតហើយអស់លោកបងប្អូនរស់នៅក្នុងជីវិតមួយដែលល្អប្រហែលជាអស់លោកបងប្អូនអាចនឹងទទួលបាននៅសេចក្តីសង្គ្រោះឬក៏គេហៅថាអាចនឹងចូលទៅឯនគរឋានសួគ៌ការខុសប្លែកគ្នាធំទី2គឺទស្សនៈទៅលើអំណាចនៃព្រះគម្ពីរឬបរិស័ទដំណឹងល្អជឿថាព្រះគម្ពីរជាអំណាចចុងក្រោយគេបំផុតគ្រប់គ្រាន់លើអ្វីទាំងអស់ហើយដែលយើងហៅថាសេចក្តីជំនឿហើយនឹងការអនុវត្តនៃជំនឿមានន័យថាអ្វីដែលយើងជាគ្រឹះបរិស័ទបានជឿហើយការអនុវត្តគឺរបៀបដែលយើងជាគ្រឹះបរិស័ទគួរតែរស់នៅផ្សេងទៀតយើងជឿថាគ្មានសិភៅណាក្រៅអំពី66ក្បាលដែលនៅក្នុងនេះដែលជាព្រះវិញ្ញាណបណ្ដាលឲ្យតែងនោះទេហើយដែលយើងគួរតែដាក់សេចក្តីជំនឿរបស់ផងយើងទៅលើសិភៅនេះនោះពួកជំនុំរ៉ូម៉ាំងកាតូលិកគេមានទស្សនៈផ្សេងអំពីព្រះគម្ពីរពិតណាស់គេជឿអំពីសិទ្ធិអំណាចនៃព្រះគម្ពីរមួយនេះតែគេបន្ថែមអំពីពួកជំនុំរ៉ូម៉ាំងកាតូលិករបស់ផងគេហើយនឹងសម្ដេចប៉បជាមួយនឹងទំនៀមទម្លាប់ដែលនៅក្នុងពួកជំនុំរបស់ផងពួកគេអ្វីដែលពួកជំនុំរ៉ូម៉ាំងកាតូលិកនិយាយគឺជាសិទ្ធិអំណាចចុងក្រោយជាផ្លូវការរបស់ផងពួកគេហើយវាមានអំណាចស្មើទៅនឹងព្រះគម្ពីរនៅពេលដែលគេចាប់ផ្ដើមបង្កើតទំនៀមទម្លាប់អ្វីមួយគេរាប់ការអ្វីដែលគេបង្កើតនោះស្មើទៅនឹងអ្វីដែលព្រះគម្ពីរបាននិយាយហើយលើសជាងនោះទៅទៀតគេមានសៀវភៅផ្សេងបន្ថែមទៀតលើសជាងសៀវភៅដែលមាននៅក្នុងព្រះគម្ពីរ66នេះ
ឬបរិស័ទដំណឹងល្អយើងជឿទៅលើអំពីព្រះគម្ពីរដែលមាន66ដែលនៅក្នុងនេះគ្មានអ្នកណាអាចនឹងបន្ថែមឬក៏បន្ថយអ្វីទាំងអស់ឯពួកជំនុំរ៉ូម៉ាំងកាតូលិកគេជឿលើអំពី14ក្បាលបន្ថែមទៀតដែលគេហៅថាអប៉ូក្រូផាដែលមិនបានដឹងច្បាស់អំពីអ្នកនិពន្ធហើយមានចម្ងល់និងមន្ទិលជាច្រើនដែលព្រះគម្ពីរទាំងអស់នោះភាគច្រើនគឺនៅក្នុងព្រះគម្ពីរសញ្ញាចាស់ហើយភាគច្រើននៃសិភៅ14ក្បាលរបស់ផងគេបន្ថែមលើព្រះគម្ពីរនោះវាអត់ស៊ីគ្នាមួយនឹងព្រះគម្ពីរច្រើននោះទេចំណុចធំទី3របៀបដែលយើងមិនយល់ស្របគ្នានោះគឺរបៀបដែលមនុស្សចូលទៅចំពោះព្រះយើងជាគ្រិស្តបរិស័ទដំណឹងល្អឬក៏ជាគ្រិស្តបរិស័ទប្រូតេស្តង់យើងជឿថាយើងចូលទៅឯព្រះមិនចាំបាច់មានសង្ឃឬតាមរយៈអ្នកណាម្នាក់ឬតាមបុណ្យកុសលឬក៏វិធីណានោះទេឬក៏តាមការសូត្រការអធិដ្ឋានពីអ្នកណាម្នាក់នោះទេព្រះគម្ពីរហេព្រើរចំពោះ4ខ16បាននិយាយថាដូច្នេះត្រូវឲ្យយើងរាល់គ្នាចូលមកដល់បល្ល័ង្ករបស់ផងព្រះនៃព្រះគុណដោយក្លាហានដើម្បីទទួលបាននៅសេចក្តីមេត្តាករុណាហើយរកបានព្រះគុណសម្រាប់នឹងជួយដល់ពេលដែលយើងត្រូវការយើងអាចនឹងចូលមកឯព្រះដោយផ្ទាល់ដោយមិនចាំបាច់អ្នកណាម្នាក់នោះទេមានផុសតាងធំអំពីការសគត់របស់ផងព្រះយេស៊ូវគឺវាំងនោនដែលនៅក្នុងព្រះវិហារត្រូវរហែកជាពីលើរហូតដល់ក្រោមនៅសញ្ញាចាស់មានតែសម្ដេចសង្ឃតែម្នាក់គត់ដែលអាចចូលទៅក្នុងព្រះវិហារនឹងទីដែលគេហៅថាទីបរិសុទ្ធបំផុតក្នុងមួយឆ្នាំបានតែមួយដងបីនឹងទទួលនៃការប្រោះលោះដែលមកអំពីព្រះដងទៀតនៅពេលដែលព្រះយេស៊ូវគ្រីស្ទសគត់ការរហែកវាំងនោនដែលនៅក្នុងព្រះវិហារបានប្រាប់យើងថាមិនគ្រាន់តែសម្ដេចសង្ឃឬក៏ជាសង្ឃអាចចូលទៅកាន់វត្តមានរបស់ផងព្រះយើងគ្រប់គ្នាគ្រិស្តបរិស័ទគ្រប់គ្នាកូនរបស់ផងព្រះអង្គទាំងអស់អាចចូលទៅកាន់ព្រះអង្គដោយផ្ទាល់សម្រាប់ពួកជំនុំរ៉ូម៉ាំងកាតូលិកដើម្បីឲ្យអ្នកណាម្នាក់អាចទទួលបាននៃការអត់ទោសបាបអ្នកនោះត្រូវតែលន់តួអំពើបាបរបស់ផងខ្លួនទៅចំពោះសម្ដេចសង្ឃហើយសម្ដេចសង្ឃនោះនាំយកអំពើបាបរបស់ផងអ្នកនោះចូលទៅចំពោះព្រះការធ្វើយ៉ាងដូច្នោះអ្នកត្រូវតែឧទ្ទិសទៅដល់នាងម៉ារីហើយពួកគេបានលើកនាងម៉ារីជាយ៉ាងខ្ពស់មានឋានៈស្មើទៅនឹងព្រះយេស៊ូវដែលវាបង្កើតទៅជាបញ្ហាច្រើនមែនទែននៅក្នុងសេចក្តីជំនឿពីព្រោះយើងបានដឹងថាម៉ារីគឺជាស្ត្រីមានបាបដូចជាយើងទាំងអស់គ្នាដែរហើយគាត់គ្រាន់តែជាមនុស្សម្នាក់ដែលព្រះទ្រង់ជ្រើសរើសដើម្បីនឹងធ្វើជាម្ដាយរបស់ផងព្រះយេស៊ូវនៅផែនដីនេះប៉ុណ្ណោះមានភាពផ្សេងគ្នាខ្លះទៀតរវាងគ្រិស្តបរិស័ទដំណឹងល្អហើយនិងកាតូលិកដូចជាទស្សនៈនៃជីវិតក្រោយពេលដែលស្លាប់សម្រាប់ពួកគេជឿថាការស្លាប់មិនមែនគ្រាន់តែជាការដែលចូលទៅឯព្រះដោយផ្ទាល់នោះទេតែពួកគេថាមនុស្សនឹងត្រូវសម្ចតនៅកន្លែងមួយដែលគេហៅថាជាកន្លែងដែលលាងបាបមុនដែលអ្នកនោះចូលទៅកាន់ប្រវត្តិមានរបស់ផងព្រះការមួយទៀតដែលនាំឲ្យយើងបានមើលឃើញថាដែលជាសេចក្តីជំនឿខុសឆ្គងនោះគឺការអធិដ្ឋានសម្រាប់មនុស្សស្លាប់នោះគឺជាគំនិតមួយដែលថាយើងជាអ្នកដែលរស់នៅយើងអាចអធិដ្ឋានសម្រាប់អ្នកដែលស្លាប់ទៅហើយកាលពីអតីតកាលទាំងអស់នោះបានហើយសេចក្តីអធិដ្ឋានរបស់ផងយើងនឹងជំរុញឲ្យអ្នកនោះរួចផុតអំពីសេចក្តីវេទនាក៏រួចផុតអំពីបឹងភ្លើងដ៏អស្ចារ្យជានិច្ចបានដែរគេមិនគ្រាន់តែអធិដ្ឋានសម្រាប់អ្នកស្លាប់តែប៉ុណ្ណោះទេគេក៏អធិដ្ឋានទៅកាន់អ្នកដែលស្លាប់រួចទៅហើយដែរគេមិនគ្រាន់តែអធិដ្ឋានទៅកាន់ព្រះយេស៊ូវតែគេអធិដ្ឋានទៅកាន់នាងម៉ារីទៅកាន់ពេត្រុសទៅកាន់លោកប៉ូលនិងមនុស្សផ្សេងទៀតដែលបានស្លាប់កាលពីអតីតកាលហើយចុងក្រោយទី7គឺការប្រែក្លាយជាពិតប្រាកដគឺជាគំនិតដែលព្រះយេស៊ូវមានបន្ទូលថារាល់វេលាណាដែលអ្នកផឹកគេជឿថានៅពេលដែលអ្នកណាម្នាក់ធ្វើវិធីលាងព្រះម្ចាស់ឬក៏វិធីរួមសម្ព័ន្ធវង្សបរិសុទ្ធអ្នកដែលបរិភោគនំប៉័ងហើយនឹងទឹកទំពាំងបាយជូរនោះវានឹងคล้ายទៅជាព្រះកាយហើយคล้ายទៅជាលោហិតរបស់ផងព្រះយេស៊ូវគ្រីស្ទជាពិតគំនិតនោះវាមិនត្រូវទៅនឹងអ្វីដែលព្រះគម្ពីរបាននិយាយថាវាគ្រាន់តែជាតំណាងតែប៉ុណ្ណោះអរលោកបងប្អូនហើយភាពខុសឆ្គងរបស់ផងកាតូលិកវាចាប់ផ្ដើមឡើងអំពីការប្រព្រឹត្តខុស
តែបន្តិចបន្តួចនៅចំនួនមុនហើយយូរទៅវាកាន់តែធំឡើងហើយធំឡើងដែលមានឥទ្ធិពលយ៉ាងខ្លាំងទៅដល់មនុស្សចំនួនក្រោយដូច្នេះសូមបងប្អូនប្រយ័ត្ននៅសកម្មភាពទាំងឡាយណារបស់ព្រះវិហារដែលវាคล้ายទៅជាទម្លាប់ប្រពៃណីហើយវប្បធម៌នៅក្នុងព្រះវិហារដែលទម្លាប់ដែលយើងតែងតែធ្វើវានឹងទៅជាប្រពៃណីហើយវានឹងចាក់ឫសយ៉ាងជ្រៅទៅចំពោះមនុស្សមានជំនឿនៅចំនួនក្រោយយើងបន្តទៅទៀតហើយភាគច្រើនក្រុមខុសឆ្គងគឺកើតឡើងយ៉ាងដូចនេះទម្លាប់យូរទៅវានឹងคล้ายទៅជាប្រពៃណីហើយប្រពៃណីយូរទៅដែលมันអាចផ្លាស់ប្ដូរបានវានឹងคล้ายទៅជាវប្បធម៌របស់ផងពួកជំនុំបើជាទម្លាប់ប្រពៃណីដែលដូចគ្នាទៅនឹងព្រះគម្ពីរមិនអីទេព្រះខ្ញុំខ្លាចរបៀបរបបខ្លះដែលអស់លោកបងប្អូនកំពុងតែធ្វើវាអាចជាអ្វីមួយដែលនាំមនុស្សឲ្យកាន់តែឆ្ងាយអំពីបំណងប្រហាទីរបស់ផងព្រះតើអស់លោកបងប្អូនកំពុងតែចាក់ទម្លាប់អ្វីនៅក្នុងពួកជំនុំរបស់ផងអស់លោកបងប្អូនពីព្រោះអ្វីដែលអស់លោកបងប្អូនកំពុងតែធ្វើឥឡូវនេះហើយបើអស់លោកបងប្អូនបន្តធ្វើយូរទៅវានឹងប៉ះពាល់ទៅដល់មនុស្សចំនួនក្រោយនៅក្នុងពួកជំនុំរបស់ផងអស់លោកបងប្អូនសាកពិចារណាមើលអំពីទម្លាប់ខ្លះដែលនៅក្នុងពួកជំនុំរបស់ផងអស់លោកបងប្អូនតើវាស៊ីគ្នាទៅនឹងព្រះគម្ពីរដែរឬទេតើទាំងអស់នោះវានាំមនុស្សដើម្បីនឹងចូលទៅកាន់ព្រះយេស៊ូវនាំមនុស្សដើម្បីនឹងមានចំណងទំនាក់ទំនងរស់នៅកាន់តែដូចជាព្រះយេស៊ូវគ្រីស្ទដែរឬទេសូមបន្តអធិដ្ឋានសម្រាប់ខ្ញុំដើម្បីឲ្យមានពេលគ្រប់គ្រាន់ហើយមានធនធានគ្រប់គ្រាន់ដើម្បីនឹងធ្វើមេរៀនក្រោយបន្តទៅទៀតសូមព្រះអង្គប្រទានពរ